ôi bông bồn tụi ọc ơi bật tọpពីមេភ្លៀងមេមកអាកាសធាតុក្តៅមែនតើហ្មងដោយសារតាមសម័យភ្លៀងបានតិចតួចពេកចឹងណាព្រោះឥឡូវក្តៅឆែងហ្មងឥឡូវថ្ងៃនេះព្រឹកហ្នឹងខាងប៉ាម៉ែខ្ញុំមកប្រមូលផ្លែទ្រាប់ទីរយគួយមេក្តៅខ្លាំងណាស់បងប្អូនហើយទោះជាមិនសម័យភ្លៀងបានបន្តិចប៉ុណ្ណឹងព្រោះនៅតែក្តៅចាស់ហ្មងចំណែកអ្នកម្ដាយខ្ញុំពុនកំពុងបេះផ្លែទ្រាប់យ៉ាងសស្រាក់សស្រាមមកបញ្ញាប់ចឹងណាដោយសារតែឥឡូវនេះអាកាសធាតុក្តៅខ្លាំងណាស់អញ្ចឹងហើយខ្ញុំចាំតែជូនយកទៅចាក់នៅកន្លែងហើយចំណែកដើមចេកនេះវិញអើយបានភ្លៀងពីម្សិលមិញមកមេមកក៏វាបានហិចដើមបានផ្លែហិចធំធំល្អអញ្ចឹងណាព្រោះកាលពីមុនអត់មានភ្លៀងនិយាយទៅផ្លែស្ដោវាអត់ទៅល្អទេបងប្អូនហើយហើយឥឡូវមើលចកាចេកអើយបានភ្លៀងមើលក៏បានគ្រាន់សើមដីខ្លះដែរជាងមេឃអត់ភ្លៀងបើមេឃអត់ភ្លៀងក្តៅហួចហែងឥឡូវអ្នកម្ដាយខ្ញុំបានបេះទ្រាប់ចិត្តពេញធុងហើយខ្ញុំចិត្តដល់ម៉ោងយកទៅជូនចាក់កន្លែងអញ្ចឹងដើម្បីបន្ទាប់ពីប៉ាម៉ែខ្ញុំគាត់បេះហើយអញ្ចឹងខ្ញុំគាត់ធ្វើហឺឆ្វក់ថងឲ្យមួយថង10គីឡូមួយថង10គីឡូអញ្ចឹងដូចផ្លែទ្រាប់ខ្ញុំឥឡូវរៀងហ៊ីចសាច់តិចព្រោះត្រូវទឹកភ្លៀងមេថ្ងៃមិញភិកច្រើននៅចំការប៉ាម៉ែខ្ញុំដើមទ្របឆ្នាំហ្នឹងដាំវារៀងខិនហើយស្លឹកក្រហមដាក់ដោយសារតែអាកាសធាតុក្តៅខ្លាំងពេកក៏មិនដឹងយ៉ាទ្របនេះនិយាយទៅបានភ្លៀងមេមកវាមានជីវិតជីវ៉ាហើយចេញផ្កាចេញអីនេះប្រទេសកម្ពុជាយើងពីមួយឆ្នាំទៅមួយឆ្នាំអាកាសធាតុកាន់តែក្តៅទៅដូចខ្ញុំកំពុងថតហ្នឹងគឺនៅម៉ោង8ជាងទេតែកុំមើលបងប្អូនគឺថ្ងៃក្តៅចែះតែម្ដងណាមានពេលខ្លះខ្ញុំទ្រាំនឹងពន្លឺព្រះអាទិត្យនឹងមិនចង់បានដែរដោយសារតែពេលគ្រាន់តែយើងមកចកាហ្នឹងម៉ោង8ជាង9ហ្នឹងក្តៅមែនតែនហ្មងបើសិនជាញើសវិញហូរដូចយើងងូតទឹកអញ្ចឹងប៉ុន្តែសំខាន់ក្តៅខ្លាំងប៉ុណ្ណាក្តៅគឺយើងត្រូវញ៉ាំទឹកឲ្យបានគ្រប់គ្រាន់អញ្ចឹងណាហើយចំណែកសូម្បីតលងឈើពីម្សិលមិញពេលភ្លៀងមួយមេហ្នឹងក៏លាស់ត្រួយនឹងខ្ចីល្វក់ហ្មងណាអានេះអ្នកម្ដាយខ្ញុំក៏ដាំនៅក្បែរតៅនឹងមកជួទុកពេលណាវាមើមយើងគាស់សម្រាប់ញ៉ាំយកទៅស្ងោរញ៉ាំអញ្ចឹងណាហើយកុំថាតែសក់សូម្បីតែសក់ប្អូនហ្នឹងក៏វាខ្ចីដែរមួយផ្កាយល្វិតសូម្បីស្លឹកនឹងពណ៌បៃតងហ្មងណាហើយម្ទេសបើបានភ្លៀងប៉ុណ្ណឹងទៅក៏វាឆាប់ធំបន្តិចទេកុំឲ្យវានៅកាលពីមុនពេលយើងរាល់ថ្ងៃប៉ាម៉ែខ្ញុំក៏ដាក់ទឹកតំណក់ធ្វើនោះប៉ុន្តែវាមិនសូវជោគហ្មងទេបើធ្លាប់ស្រួយវិញស្លឹកដូចបងប្អូនបានឃើញស្លឹកចង់ឆេះដើមខិននិយាយទៅឥឡូវធ្លាប់ស្រួយក៏មិនសូវមានផ្លែដើមក៏មិនសូវល្អនិយាយទៅប្រជាជនយើងដាំអីក៏ហើយតម្លៃក៏ថោកទៀតឥឡូវហ្នឹងហើយអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ចាំជួបខ្ញុំនៅវីដេអូក្រោយទៀតអរគុណបាយបាយ